បាទអញ្ចឹងមិញនេះគឺយើងបានពិសោធន៍ជាមួយគ្នាតកតងទៅនឹងប្រធានបទអីគេណាគ្រូការរំភាយចំហាយទឹកនៃស្លឹករុក្ខជាតិបាទអញ្ចឹងការរំភាយចំហាយទឹកនៃបាទស្លឹករុក្ខជាតិអញ្ចឹងអ្នកគ្រូបាទបានឃើញហើយគឺស្លឹករុក្ខជាតិគឺវាអាចធ្វើការរំភាយចំហាយទឹកតាមរយៈរន្ធស្តូម៉ាតបាទស្តូម៉ាតហើយអញ្ចឹងអ្នកគ្រូដឹងថាតើទឹកដែលរុក្ខជាតិធ្វើការរំភាយតាមរយៈស្លឹកហ្នឹងបានមកពីណាបានមកពីការស្រូបយកពីផ្នែកខាងក្រោមហើយខាងក្រោមនៃបាទរុក្ខជាតិចា៎បាទអញ្ចឹងគ្រូថាទឹកដែលរុក្ខជាតិរំភាយតាមរយៈស្លឹកហ្នឹងគឺបានមកពីរុក្ខជាតិហ្នឹងស្រូបពីផ្នែកខាងក្រោមនៃបាទនៃដើមរុក្ខជាតិហ្នឹងអញ្ចឹងថ្ងៃនេះគឺខ្ញុំនឹងមានពិសោធន៍មួយដែរតកតងទៅនឹងការដឹកនាំទឹករបស់រុក្ខជាតិហ្នឹងចា៎បាទអញ្ចឹងយើងនឹងធ្វើការពិសោធន៍ជាមួយគ្នាដែរខ្ញុំមានសម្ភារៈពិសោធន៍បាទងាយមួយចំនួនបាទអ្នកគ្រូឃើញនៅលើតុនេះហើយចា៎បាទអញ្ចឹងទី1គឺខ្ញុំមានដបបាទទឹកសុទ្ធដែលខ្ញុំដាក់ទឹកធម្មតាហ្នឹងចា៎បាទចូលតោះមកខ្ញុំមានលាក់ពណ៌តោះមកខ្ញុំមានដើមរុក្ខជាតិបាទហើយខ្ញុំយកដើមតគួនដើម្បីយកមកធ្វើការពិសោធន៍ចា៎បាទអញ្ចឹងខ្ញុំនឹងបង្ហាញអ្នកគ្រូអំពីដំណើរការនៃការពិសោធន៍ហ្នឹងបន្ទាប់មកអ្នកគ្រូនឹងធ្វើចាចាហើយដំណើរការហ្នឹងគឺងាយទេបាទដំបូងអ្នកគ្រូឲ្យយើងយកដបនេះដែលមានទឹកស្រាប់នៅក្នុងហ្នឹងហើយយើងចាក់លាក់ពណ៌នេះចូលទៅក្នុងទឹកហ្នឹងបាទធ្វើម៉េចឲ្យទឹកនៅក្នុងដបហ្នឹងទៅជាពណ៌ក្រហមចាបាទបន្ទាប់មកយើងយកតគួនបាទដាក់ចូលទៅក្នុងទឹកដែលមានពណ៌ក្រហមហ្នឹងហើយយើងយកដបដែលយើងបានរៀបចំរួចហ្នឹងយកទៅដាក់នៅកន្លែងណាដែលមានពន្លឺថ្ងៃហើយយើងរង់ចាំរយៈពេលប្រហែលជា5ម៉ោងតោះមកយើងនឹងធ្វើការសង្កេតទាំងអស់គ្នាចាចាបាទអ្នកគ្រូអាចយល់បានពីដំណើរការហ៎ចាប៉ុន្តែខ្ញុំឆ្ងល់ថារុក្ខជាតិហ្នឹងយកទៅដាំតគួនហ្នឹងតាមមុខពេលយកមកធ្វើពិសោធន៍ហ្នឹងបាទបាទអរគុណបាទអញ្ចឹងរុក្ខជាតិគឺយើងអាចអ្នកគ្រូអាចយកដើមអីផ្សេងទៀតក៏បានដែរប៉ុន្តែធ្វើម៉េចឲ្យងាយនៅក្នុងការសង្កេតពណ៌បាទប្រសិនបើយើងយកលាក់ពណ៌ក្រហមអញ្ចឹងយើងគួរយករុក្ខជាតិណាដែលកុំឲ្យមានពណ៌ក្រហមចាបាទដើម្បីងាយក្នុងការសង្កេតពណ៌ចាចាបាទអញ្ចឹងយើងចាប់ដើមធ្វើបាទអានគាត់អាចបិទកម្រោបវាបន្តិចទៅហើយក្លុកវាធ្វើម៉េចឲ្យបាទទឹកលាក់ហ្នឹងវាបាទបានហើយចាអញ្ចឹងយើងដាក់ទៅគួរហ្នឹងត្រាំចូលក្នុងដបបាទចាបាទអញ្ចឹងយើងមិនបាច់បិទកម្រោបវាទេណាបាទមិនបាច់ទេបាទអញ្ចឹងបន្ទាប់ពីយើងរៀបចំហើយយើងនឹងយកផ្កាដែលយើងបានរៀបចំហើយហ្នឹងយកទៅដាក់ហាលថ្ងៃរយៈពេល5ម៉ោងបន្ទាប់មកយើងសង្កេតលទ្ធផលទាំងអស់គ្នាចាចាបាទ
បាទអញ្ចឹងកន្លែងនេះគឺមានពលិគ្រប់គ្រាន់ហើយអញ្ចឹងយើងនឹងទុកការនៅរយៈពេល5ម៉ោងនៅទីនេះបាទបន្ទាប់មកទៀតយើងនឹងសង្កេតលទ្ធផលទាំងអស់គ្នាចា៎បាទអញ្ចឹងគ្រប់រយៈពេល5ម៉ោងហើយអញ្ចឹងយើងនឹងយកការនេះគឺយកទៅសង្កេតទាំងអស់គ្នាចា៎បាទបានបាទអញ្ចឹងបន្ទាប់ពីរងចាំហើយរយៈពេល5ម៉ោងបាទអញ្ចឹងគឺយើងទទួលបានលទ្ធផលហើយចា៎បាទអ្នកគ្រូសង្កេតឃើញយ៉ាងម៉េចដែរចំពោះលទ្ធផលដែលយើងទទួលបានឃើញផ្ការៀងពណ៌ក្រហមចាស្លឹកក៏ពណ៌ក្រហមចាហើយដើមក៏រៀងពណ៌ក្រហមដែរចាបាទអញ្ចឹងឃើញថាដើមស្លឹកហើយនិងផ្ការបស់ត្រកួនដែលយើងបានដាក់ហ្នឹងគឺបាទរៀងបដោពណ៌ទៅជាពណ៌ពណ៌ក្រហមបាទពណ៌ក្រហមចាអញ្ចឹងតាមរយៈលទ្ធផលដែលយើងបានពិសោធន៍ហ្នឹងអ្នកគ្រូអាចសន្ធានបានថាម៉េចចាអំពីការដឹកនាំទឹករបស់រុក្ខជាតិហ្នឹងអញ្ចឹងគឺបានន័យថាដើមរបស់រុក្ខជាតិហ្នឹងក៏វាមានតួនាទីដឹកនាំទឹកហ្នឹងទៅគ្រប់ផ្នែកទាំងអស់ហ្នឹងដែរបាទចាបានធ្វើឲ្យស្លឹកហ្នឹងមានពណ៌ក្រហមផ្កាអីហ្នឹងក៏មានពណ៌ក្រហមបាទបាទអញ្ចឹងបាទត្រឹមត្រូវហើយអញ្ចឹងតាមរយៈនៃការពិសោធន៍នេះគឺយើងអាចសន្និដ្ឋានបានថាផ្នែកផ្សេងផ្សេងរបស់រុក្ខជាតិដែលអ្នកគ្រូឃើញថាពណ៌ក្រហមហ្នឹងគឺយើងឃើញថាទឹកគឺត្រូវបានដឹកនាំតាមរយៈស៊ីឡែមបាទទៅកាន់ផ្នែកផ្សេងផ្សេងនៃរុក្ខជាតិបាទមានដើមមានស្លឹកនិងផ្កាហ្នឹងបាទហើយវាត្រូវបានចែកចាយទៅគ្រប់ផ្នែកទាំងអស់ហ្នឹងចា៎បាទហើយអ្នកគ្រូឃើញមានវត្តមានពណ៌ក្រហមហ្នឹងគឺដោយសារលក្ខដែលមាននៅក្នុងទឹកហ្នឹងគឺវាត្រូវបានទៅជាមួយនឹងទឹកហ្នឹងដែរចា៎បាទបាទអញ្ចឹងបន្តពីពិសោធន៍មិញបាទអ្នកគ្រូមានសង្កេតមើលដើមរុក្ខជាតិដែលខ្ញុំយកមកហ្នឹងបាទគឺខ្ញុំកាត់អត់ចូលឬមកហើយចា៎អ្នកគ្រូអញ្ចឹងមានន័យថាទោះបីជារុក្ខជាតិហ្នឹងអត់មានឬក៏ដើមអាចដឹកនាំទឹកទៅគ្រប់ផ្នែកទាំងអស់នៃដើមបានដែរចា៎បាទអញ្ចឹងអ្នកទាំងអស់គ្នាក៏អាចធ្វើការពិសោធន៍ងាយនេះបានដែរប៉ុន្តែសូមបញ្ជាក់ថាយើងគួររករុក្ខជាតិណាដែលដើមគឺមានលក្ខណៈជាបំពង់ដែលការដឹកនាំទឹកគឺមានលក្ខណៈងាយស្រួលបាទហើយដើម្បីកាន់តែច្បាស់ទៀតការសង្កេតគឺយើងអាចធ្វើក្នុងចន្លោះរយៈពេល1ម៉ោងម្ដងបាទអញ្ចឹងរយៈពេល2ម៉ោងគឺយើងអាចធ្វើការសង្កេតម្ដងហើយបន្ទាប់មក1ម៉ោងទៀតគឺ3ម៉ោងយើងអាចធ្វើម្ដងទៀត4ម៉ោងម្ដងទៀតនិង5ម៉ោងម្ដងទៀតអញ្ចឹងការសង្កេតរបស់យើងគឺបាទបានច្បាស់ល្អ